វ៉ែនតាឆ្លាតវៃកំពុងទាញចំណាប់អារម្មណ៍ប្រជាជនយ៉ាងខ្លាំងជាពិសេសក្នុងអំឡុងពេលប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិដែលក្រសួងអប់រំយុវជននិងកីឡាចេញបំរាមហាមឃាត់យ៉ាងដាច់ខាតមិនឲ្យចូលមណ្ឌលប្រឡងឡើយប៉ុន្តែម្សិលមិញនេះអង្គភាពប្រឆាំងអំពើពុករលួយបានរកឃើញវ៉ែនតាឆ្លាតវៃនៅក្នុងមណ្ឌលប្រឡងក្នុងខេត្តស្វាយរៀងតើវ៉ែនតាឆ្លាតវៃនេះមានសមត្ថភាពអ្វីខ្លះធ្វើឲ្យមានការហាមឃាត់បែបនេះហើយវាជះឥទ្ធិពលល្អឬអាក្រក់យោងតាមក្រុមហ៊ុនមេតាវ៉ែនតាឆ្លាតវៃនេះគឺជាការបោះជំហានដ៏ធំមួយនៃបច្ចេកវិទ្យាបើមើលពីសម្បកក្រៅវាមានរូបរាងសាមញ្ញដូចវ៉ែនតាការពារពន្លឺព្រះអាទិត្យធម្មតាឬវ៉ែនតាអានសៀវភៅទូទៅប៉ុន្តែវាត្រូវបានបង្កប់ដោយកាមេរ៉ាខ្នាតតូចដ៏ច្បាស់មួយដែលអាចថតរូបនិងផ្ញើវីដេអូយ៉ាងងាយស្រួលដោយគ្រាន់តែប្រើចុងម្រាមដៃប៉ះឬបញ្ជាតាមសំឡេងជាងនេះទៅទៀតវ៉ែនតាឆ្លាតវៃមានភ្ជាប់មកជាមួយនឹងបញ្ញាសិប្បនិម្មិត AI ដែលអាចឲ្យសិស្សគ្រាន់តែប្រើកាមេរ៉ា scan មើលសំណួរឬសួរសំណួរដោយសំឡេងខ្សឹបៗនោះ AI នឹងប្រាប់ចម្លើយវិញភ្លាមៗក្នុងរយៈពេលប្រមាណវិនាទីតែប៉ុណ្ណោះចំណែកឯវ៉ែនតាឆ្លាតវៃកម្រិតមួយទៀតថែមទាំងមានបច្ចេកវិទ្យាបញ្ចាំងរូបភាពដែលអាចបង្ហាញអក្សរចម្លើយនៅលើកញ្ចក់វ៉ែនតាផ្ទាល់តែម្ដងខណៈដែលអ្នកក្រៅមើលមកគ្រាន់តែជាកញ្ចក់ថ្លាធម្មតាតែប៉ុណ្ណោះយ៉ាងណាក៏ដោយភាពទំនើបនេះបានជះឥទ្ធិពលយ៉ាងធ្ងន់ធ្ងរសម្រាប់វិស័យអប់រំជាពិសេសសុក្រិតភាពនៃការប្រឡងបាក់ឌុបតាមដងបើយោងតាមសេចក្តីប្រកាសរបស់ក្រសួងអប់រំយុវជននិងកីឡាវ៉ែនតាឆ្លាតវៃនេះត្រូវចាត់ទុកជាឧបករណ៍បច្ចេកវិទ្យាដែលហាមឃាត់ដាច់ខាតមិនឲ្យយកចូលបន្ទប់ប្រឡងបាក់ឌុបឡើយការបំពានបារាមនេះនឹងឲ្យបេក្ខជនប្រឈមនឹងការធ្លាក់ជាស្វ័យប្រវត្តិនិងអាចមានទោសទណ្ឌកម្មផ្សេងៗផងដែរជាមួយគ្នានេះយោងតាមរដ្ឋមន្ត្រីក្រសួងអប់រំឯកឧត្តមហងជួនណារ៉ុនបានលើកឡើងនៅថ្ងៃទី11ខែសីហានេះថាលោកសាឡបងពាក់វ៉ែនតាឆ្លាតវៃតែដូចជាមិនឆ្លាតជាងមុនសោះវាអាចជួយយើងបានលុះត្រាតែយើងខិតខំប្រឹងប្រែងពង្រឹងសមត្ថភាពរបស់ខ្លួនឯងទើបយើងធ្វើបានសរុបមកក្នុងបរិបទនៃការប្រឡងបាក់ឌុបនៅកម្ពុជាបច្ចេកវិទ្យានេះគឺជាសត្រូវនៃភាពយុត្តិធម៌និងតម្លាភាពការហាមឃាត់និងការរឹតបន្តឹងរបស់ក្រសួងអប់រំគឺជារឿងមួយដ៏ត្រឹមត្រូវដើម្បីការពារកុំឲ្យបច្ចេកវិទ្យាដ៏ទំនើបនេះប្រែក្លាយជាឧបករណ៍លួចចម្លងនិងដើម្បីធានាថាអ្នកចេះគឺជាប់ដែលជាគោលការណ៍របស់រាជរដ្ឋាភិបាល។